នេះមក make up តែមើលកុនទាំងអស់គ្នាបងប្អូនដោយសារតែមួយរយៈហ្នឹងគេល្បីមែនទែនជាមួយនឹងរឿងភ្លើងឆេះក្លឹបក្រោមដីនេះពេលយើងមានតិចមែនទែនបងប្អូននៅក្នុងការ make up ហើយសម្រាប់ make up របស់ខ្ញុំគឺ make up ស្រាលៗទេជាដំបូងខ្ញុំមកលាបជាមួយនឹង sunscreen Eva បងប្អូនសម្រាប់ sunscreen មួយនេះគឺល្អប្រើខ្លាំងមែនទែនបងប្អូនមិនថាទៅថតមិនថាទៅណាទៅណីឬមួយក៏នៅផ្ទះទេខ្ញុំតែងតែប្រើវាជាប្រចាំថ្ងៃតែម្ដងបងប្អូនចាចំណុចសំខាន់ជាងគេនៅក្នុងលេការពារកម្ដៅថ្ងៃមួយនេះវាមានជាតិ primer ដែលមានតួនាទីធ្វើជារនាំងការពារស្បែកមុខរបស់យើងដែលយើង make up ប្រើ color ថ្ពាល់ color អីផ្សេងផ្សេងៗវាអត់ស៊ីស្បែកមុខយើងទេបងប្អូនហាជាតិ primer ហ្នឹងវាមានតួនាទីធ្វើឲ្យមុខរបស់យើង smooth ហើយ make up ជាប់បានយូរទៀតអញ្ចឹងមុនពេលដែលអ្នកនរគ្នា make up អីកុំភ្លេចប្រើប្រាស់វាមុនគេសម្រាប់ sunscreen នេះមួយខ្ញុំ rate ឲ្យ10លើ10មកបងប្អូនដោយសារតែប្រើទៅធ្វើឲ្យមុខយើងសភ្លឺថ្លាមករលោងហើយលាបចូលមុខអស់អស់ហ្មងបងប្អូនអរគ្នាពេលដែលលាបទៅគឺថាឡើងត្រជាក់មុខតែម្ដងតែប៉ុណ្ណោះឲ្យបងប្អូនអរគ្នាវាមានសារធាតុសេរ៉ូមដែលជួយផ្ដល់សំណើមដល់ស្បែកមុខរបស់យើងជួយការពារស្បែកមុខរបស់យើងកុំឲ្យឡើងអាចរុយទៀតជាប្រភេទលេសុតស្រួលលាបប្រើបានទាំងប្រុសទាំងស្រីតែម្ដងចា៎អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងតែស្វែងរកលេការពារកម្ដៅថ្ងៃដែលល្អសម្រាប់ស្បែកមុខបងប្អូនអាចជ្រើសរើសជាមួយនឹងលេការពារកម្ដៅថ្ងៃ Eva បានអ្វីដែលកាន់តែពិសេសនៅក្នុងវីដេអូនឹងទៀតខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាឥឡូវហ្នឹងចា Eva កំពុងតែមាន promotion មួយដប7ដុល្លារ2ដប12បងប្អូនយកចាប់ពី2ដបឡើងទៅ free សេវាដឹកជញ្ជូនគ្រប់25ខេត្តក្រុងតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលចង់បានតាក់ទងទៅ page គាត់បានឥឡូវនេះខ្ញុំ make up រួចរាល់ហើយចេញដំណើរជាមួយខ្ញុំទាំងអស់គ្នាមកមើលនេះគឺនៅផ្សារ K Mall ឯងបងប្អូននៅផ្សារ K Mall នៅជិតផ្ទះរបស់ខ្ញុំហ្មងនិយាយទៅទំនំតបានមកមើលកុននឹងគឺថាមានការអង្វរកប្តីជាខ្លាំងហ្មងបងប្អូនប្តីខ្ញុំគាត់អត់ចូលចិត្តមើលកុនទេប៉ុន្តែខ្ញុំចូលចិត្តអង្វរគេនាំតបានឲ្យមកដល់អស់កៅអីទៀតអញ្ចឹងហើយមានតែរងចាំ1ម៉ោងជាងបងប្អូននិយាយទៅហេតុតែចង់មើលឧបសគ្គយ៉ាងម៉េចក៏ពុះពៀបានដែរថាទៅដោយសារតែនៅជិតផ្ទះខ្ញុំខ្ជិល booking តែលទ្ធផលចុងក្រោយដែលខ្ជិល booking មានណាអស់កៅអីលីងចាំ1ម៉ោងជាងឥឡូវនេះកក់សបុតកក់អីរួចរាល់ហើយយើងខ្ជិលអង្គុយចាំយើងមកលេង playground នៅខាងក្រោមទាំងអស់គ្នាបងប្អូនមាន game មនុស្សធំមាន game មនុស្សតូចមុននឹងចូលលេងគេឲ្យយើងទិញកាក់សិនបងប្អូនបានលេងកើតបន្ទាប់ពីយើងទិញកាក់បានហើយឥឡូវនេះយើងមកវាយអាជាមួយនឹងស្អីគេនេះមិនស្គាល់ទេបងប្អូនមើលតាមវីដេអូហ្នឹងទៅប្រូហេងវាយមុនគេប្តីខ្ញុំគាត់វាយមុនគេខ្ញុំមើលថាប្តីខ្ញុំវាយបានប៉ុន្មានវាយបាន918ខ្លាំងរបស់គេមែនណាឥឡូវនេះខ្ញុំមកវាយម្ដងចង់ដឹងថាបានប៉ុន្មានបងប្អូនបាន273និយាយទៅទឹកដៃអស់មែនតើ ទៅត្រង់កន្លែងហ្នឹងខ្ញុំអង្គុយតែសើចមែនតើមើលវីដេអូហ្នឹងចង់តែសើចអាកន្លែងហ្នឹងពេលដែលវាយទៅលឺសំឡេងខ្លាំងមែនតើហ្មងលឺឡើងផាំងកន្លែងហ្នឹងខ្ញុំអត់អស់ចិត្តទេបងប្អូនខ្ញុំចង់សាកវាយដូចប្តីខ្ញុំដែរគ្រាន់តែលើកឲ្យញួរមកអូយធ្ងន់មែនតើអាញួរគេហ្នឹងលើកមកចង់រួចទេបងប្អូនហើយឃើញគេវាយមើលទៅលើកមកឡើងតំណងមើលទៅដូចឃើញស្រាលអញ្ចឹងប៉ុន្តែជាក់ស្ដែងខ្លួនឯងគឺលើកឲ្យញួរអត់ចង់រួចទេហើយចូលមកដល់កន្លែងនេះខ្ញុំដូចកូនក្មេងអញ្ចឹងបងប្អូនមករៀនបើកឡានក្នុងហ្គេមក្នុងអីណាណីហើយអាអូនទូចនោះបរៀនទៀតនិយាយទៅច្រើនតែអាយុឯងប៉ុន្តែចរិតនៅក្មេងដដែលបងប្អូនបន្ទាប់មកមកបោះបាល់បោះអីនេះបងប្អូននិយាយទៅខានបោះបាល់យូរឯងបងប្អូនដល់ពេលអញ្ចឹងទៅបោះអត់ត្រង់ទេហើយសម្រាប់ហ្គេមនៅក្នុងនឹងមួយគឺថាជក់សាហាវហ្មងបងប្អូនចូលលេងហើយអត់ចង់ចេញទេប៉ុន្តែទោះបីអត់ចង់ចេញមិនក៏ដោយបងប្អូនក៏ទៅតែចេញដែរព្រោះដល់ម៉ោងទៅមើលកុនហើយព្រោះរឿងហ្នឹងខ្ញុំចង់មើលខ្លាំងមែនទែនហើយសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាអរគុណ bye bye.